អត ੁਰ ុទះនគជនជាទីមេត្រីបាទហេតុការដែលបានភ្ញាក់អាលកັບពេលថ្មីថ្មីនេះនៅក្នុងទីក្រុងមូស្គូនៃប្រទេសរុស្ស៊ីក្នុងនោះដែរដែលមានការវិប្រហានឹងធ្វើឲ្យមានមនុស្សស្លាប់រាប់រយនាក់នោះរាជរដ្ឋាភិបាលកម្ពុជាក៏ដូចជារដ្ឋសភាជាតិនៅកម្ពុជានឹងបានចេញនៅសេចក្តីថ្លែងការណ៍ថ្កោលទោសយ៉ាងខ្លាំងក្លាបំផុតចំពោះអង្គើវិប្រហាដសហាវខូខៅ ក្នុងការវាយប្រហារភេរវកម្មនៅសាលមហោស្រពទីក្រុងមូស្គូសហព័ន្ធរុស្ស៊ីកាលពីថ្ងៃទី22ខែមីនាឆ្នាំ2024មកនេះដែលបណ្ដាលឲ្យមនុស្សស្លាប់និងរបួសរយនាក់នោះក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិកម្ពុជាស្ដីពីការវាយប្រហារភេរវកម្មនៅសាលមហោស្រពនៅទីក្រុងមូស្គូសហព័ន្ធរុស្ស៊ីបានបង្ហាញក្តីរន្ធត់ចំពោះការបាត់បង់ជីវិតនិងរបួសមនុស្សរយនាក់នៅក្នុងការវាយប្រហារភេរវកម្ម នៅសាលមហោស្រពទីក្រុងមូស្គូកាលពីថ្ងៃទី22ខែមីនាឆ្នាំ2024មកថ្មីៗនេះរដ្ឋអភិបាលកម្ពុជាបានចោទទោសយ៉ាងខ្លាំងក្លាបំផុតចំពោះចំពោះអំពើប្រវត្តិកម្មដ៏សាហាវឃោឃៅនេះរដ្ឋអភិបាលកម្ពុជាក៏បានសម្ដែងនូវមរណទុកដ៏ក្រៀមក្រំបំផុតនិងមានសន្និធិដកជ្រឿជ្រៅជូនចំពោះគ្រូសាជនរងគ្រោះនិងរដ្ឋអភិបាលនៃសហព័ន្ធរុស្ស៊ី ហើយជូនពោឲ្យអ្នកដារោងរបូទាំងអស់នោះបានជាសាសស្បោឆាប់រហ័សតាមរយៈសិក្ដីថ្លៃកាកម្ពុជាធ្វើកាប់បញ្ជាក់ជាថ្មីម្ដងទៀតថាទង្វើភេរវកម្មណាក៏ដោយគឺជាបទឧក្រិដ្ឋដែលមិនអាចមានហេតុផលណាមួយជាសំអាងបានឡើយទោះបីជាប្រព្រឹត្តក្នុងគប់អំណងណាមួយនិងដោយបកុលណាក៏ដោយកម្ពុជាសម្ដាយនៅសាមគ្គីភាពជាមួយរដ្ឋាភិបាលនិងប្រជាជនរុស្ស៊ីនៅក្នុងអំឡុងពេលវេលាដ៏ក្រៀមក្រំនេះ